បាទនេះហើយដាក់ពាក្យថារួចរាល់ហើយអានេះគឺជាថ្ងៃនេះថ្ងៃទី21ខែ5ហើយនេះគឺជាម៉ោងដែលយើងធ្វើការស្នើសុំដកហ្នឹងគឺម៉ោង5 OK អញ្ចឹងការដករបស់ខ្ញុំគឺជោគជ័យហើយអ្នកនេះណាបាទជោគជ័យហើយឥឡូវខ្ញុំសូមធ្វើការទៅបង្ហាញអ្នកគ្នាបន្ថែមទៀតជាមួយនឹងប្រវត្តិប្រតិបត្តិការលម្អិតដែលខ្ញុំទទួលបាននៅក្នុងវិញបាទខ្ញុំដកទៅក្នុងវិញខ្ញុំអញ្ចឹងវាមាន Hello សួស្តីបងប្អូនអ្នកគ្នាបាទស្វាគមន៍មកកាន់ការទស្សនាវីដេអូថ្មីរបស់ខ្ញុំបន្តទៀតនៅក្នុង Channel YouTube របស់ខ្ញុំ Make Money with Me អញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំបង្ហាញអ្នកគ្នាអំពីការដកលុយចេញមកចាយនៅខាងក្រៅជាមួយនឹងកម្មវិធីខ្មែរហើយចំពោះកម្មវិធីនឹងដែរគឺជាការរកលុយដោយ free ទេណាបាទវីដេអូនេះគឺខ្ញុំបង្ហាញដល់ free គឺមិនមានការបញ្ចូលលុយឬក៏ដាក់លុយលេងទេគឺយើងគ្រាន់តែធ្វើការដំឡើងកម្មវិធីហ្នឹងឲ្យចូលឈ្មោះទៅបងប្អូនចែកម្លែក link ហ្នឹងទៅឲ្យគ្នាយើងចុះឈ្មោះតាមអញ្ចឹងណាអញ្ចឹងខ្ញុំសូមបញ្ជាក់នៅក្នុងវីដេអូនេះខ្ញុំបានធ្វើការបង្ហាញជាមួយនឹងវីដេអូចាស់ចាស់ដែរប៉ុន្តែគាត់ថាក្រែងលោកគ្នាយើងភ្លេចអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំបង្ហាញដល់គ្នាសារជាថ្មីទាក់ទងជាមួយនឹងការដកលុយចេញពីក្នុងកម្មវិធីហ្នឹងប្រហែលជាដកខ្ញុំដកហ្នឹងគឺប្រហែលជា30000 30000អស់គត់បាទខ្ញុំដកទៅក្នុងធនាគារវិញដែលជាធនាគារនៅក្នុងស្រុកខ្មែររបស់យើងដែលយើងអាចប្រើប្រាស់បានប្រចាំថ្ងៃ OK អញ្ចឹងឥឡូវនេះគឺខ្ញុំសូមធ្វើការបង្ហាញបងប្អូនតែម្ដងបើសិនជាអ្នកគ្នាចង់ធ្វើការចុះឈ្មោះបាទរកលុយតាមខ្ញុំអីថ្មីថ្មីណាអ្នកគ្នាចង់ធ្វើការតាមដានខ្ញុំបងប្អូនគ្រាន់ធ្វើការចុចនៅលើពាក្យថាជាវនេះនៅលើប៊ូតុងជាវហ្នឹងបាទចុចលើពាក្យថាជាវហើយបន្តមកទៀតបងប្អូនចុចលើពាក្យថាបានជាវហ្នឹងមកបាទចុចលើពាក្យថាបានជាវបន្តមកទៀតគឺបងប្អូនយើងចុចលើពាក្យថាទាំងអស់លើសញ្ញាកណ្ដឹងហ្នឹងមកបាទអញ្ចឹងនៅពេលហ្នឹងគឺបងប្អូនយើងបានតាមដានខ្ញុំណាអញ្ចឹងបើសិនជាខ្ញុំបានបានវីដេអូថ្មីថ្មីផុសចូលអញ្ចឹងបងប្អូននឹងឃើញមុនគេនៅក្នុង channel មួយនេះដើម្បីយើងអាចតាមដានខ្ញុំអំពីការដកលុយអញ្ចឹងណាអ្នកគ្នាឬក៏អំពីការចុះឈ្មោះលេងជាមួយនឹងកម្មវិធីផ្សេងផ្សេងទៀតអីចឹងណាជាមួយនឹងការរកលុយ free តាមរយៈទូរស័ព្ទដៃ OK អញ្ចឹងបើសិនជាអ្នកគ្នាចង់ធ្វើការចុះឈ្មោះលេងឧទាហរណ៍ថាវីដេអូនេះចុះបាទខ្ញុំលើកទៅយកវីដេអូមួយហ្នឹងបាទយកមកឧទាហរណ៍អញ្ចឹងបងប្អូនចុចលើចំណងជើងវីដេអូហ្នឹងមកបាទចុចលើចំណងជើងវីដេអូបាទបន្តមកទៀតគឺវាចេញមកតម្រងបែបនេះបងចាំតិចបាទចាំតិចអ្នកគ្នានេះបងចុចលើចំណងជើងនៃវីដេអូនោះមកហ្នឹងហើយបន្តមកទៀតគឺបាទចុចពាក្យថាច្រើនទៀតតែណាតែណីបាទទៀតដែរ OK នេះចុចលើពាក្យថាច្រឡំពាក្យថាចុចលើពាក្យថាច្រើនទៀតហ្នឹងមកហ្នឹងហើយចុចពាក្យថាច្រើនទៀតបន្តមកទៀតគឺបងប្អូនយើងចុចលើពាក្យថាច្រើនទៀតម្ដងទៀតបាទព្រោះវាពីរដងបង្ហាញយើងពីរដងណាហ្នឹងហើយបន្តមកទៀតគឺបងប្អូននឹងឃើញ link នៅខាងក្រោមហ្នឹងហើយគឺយើងដាក់ link កម្មវិធីហ្នឹងនៅខាងក្រោមហ្នឹងនេះគឺជា link បងប្អូនអាចមើលបាន link ខាងក្រោមហ្នឹងបាទអានេះគ្រាន់ជា website ទេអានេះ link website ទេណាខ្ញុំឧទាហរណ៍ទេណាអ្នកគ្នាណាបាទ OK អញ្ចឹងឥឡូវបងប្អូនអាចទៅមើលដល់គ្នាបានគឺខ្ញុំបង្ហាញនៅក្នុងកម្មវិធីផ្ទាល់តែម្ដងតោះទៅមើលដល់គ្នាអំពីការដកលុយហ្នឹងតោះហ្នឹងហើយ OK បងប្អូនអរគ្នាឥឡូវខ្ញុំបានធ្វើការចូលមកដល់កម្មវិធីមហាសនាងនេះណានេះគឺជាទម្រង់កម្មវិធីមួយហ្នឹងអញ្ចឹងខ្ញុំមានលុយចំនួន30500រៀលនៅក្នុង wallet អញ្ចឹងបងប្អូនយើងធ្វើការចុចពាក្យថាដកប្រាក់មកនេះពាក្យថាដកប្រាក់បន្តមកទៀតគឺវាចេញមកទម្រង់បែបនេះបងប្អូនចាំបន្តិចណាបាទអញ្ចឹងបងប្អូនចុចលើពាក្យថាជ្រើសរើសពីទម្រង់ជាអក្សរខ្មែរនៅខាងលើគេហ្នឹងបាទបន្តមកទៀតគឺបងប្អូនយើងចុចលើសញ្ញាបូកដែលនៅខាងក្រោមគេនេះបាទចុចលើសញ្ញាបូកខាងក្រោមនេះបាទដែលខ្ញុំធ្វើការបង្ហាញជាសញ្ញាព្រួយហ្នឹងបាទចុចលើសញ្ញាបូកហ្នឹងហើយវាចេញមកទម្រង់បែបនេះគឺបងប្អូនយកពាក្យថាចុចនៅលើពាក្យថាជ្រើសរើសសេវាកម្មទេប្រាក់ចុចលើអក្សរខ្មែរហ្នឹងមកបន្តមកទៀតគឺបងប្អូនយើងមានចំនួន4ដែលបងប្អូនអាចធ្វើការជ្រើសរើសបាទអញ្ចឹងមានវិញមាន ABA មាន AC មាន APP អញ្ចឹងខ្ញុំសូមធ្វើការយកជាមួយនឹងវិញណាបាទខ្ញុំសូមធ្វើការដកទៅវិញអញ្ចឹងបងប្អូនយើងអាចធ្វើការដកទៅមួយណាក៏បានដែរនៅក្នុងចំណោម4ហ្នឹងបាទអញ្ចឹងខ្ញុំសូមធ្វើការយកវិញដើម្បីខ្ញុំធ្វើការដកទៅវិញអញ្ចឹងបងប្អូនចុចលើវិញហ្នឹងមកបាទបើសិនជាដកតាមខ្ញុំដែរអញ្ចឹងណាអញ្ចឹងបងប្អូនឃើញវិញបងប្អូនធ្វើការចាប់ពីថាបង្កើតនៅកន្លែងនេះបន្តមកទៀតបងប្អូនយើងធ្វើការបញ្ចូលទៅនេះកឡោនទី1នេះធ្វើការបញ្ចូលលេខគណនីវិញរបស់យើង ហើយអាទី2នេះបញ្ចូលឈ្មោះធនាគារវិញរបស់យើងឲ្យត្រូវជាមួយអត្តសញ្ញាណប័ណ្ណបាទអញ្ចឹងបញ្ជាក់ជាមួយបញ្ចូលលេខគណនីវិញហើយទី2បញ្ចូលឈ្មោះបន្តមកទៀតធ្វើការចុចពាក្យថាបង្កើតមកអញ្ចឹងយើងធ្វើការបញ្ចូលឲ្យហើយបងប្អូនចុចពាក្យថាបង្កើតវានឹងចេញមកទម្រង់បែបនេះនេះវាចេញមកទម្រង់បែបនេះអញ្ចឹងបងប្អូនយើងធ្វើការនឹងឃើញឈ្មោះរបស់យើងហើយនឹងលេខគណនីវិញរបស់យើងបាទអញ្ចឹងបងប្អូនចុចនៅលើទម្រង់នៅខាងលើគេនឹងមកបាទដែលយើងបានធ្វើការបង្កើតហ្នឹងបាទចុចលើហ្នឹងមកបន្តមកទៀតកន្លែងនេះគឺវាឲ្យយើងធ្វើការបញ្ចូលចំនួនទឹកលុយដែលយើងចង់ដកទៅចាប់ពី10000ឡើងទៅអញ្ចឹងបងប្អូនធ្វើការបញ្ចូលមកនៅក្នុងកន្លោនេះអញ្ចឹងតែនេះគឺគេប្រាប់យើងណាអំពីការដកទៅពីគិតថ្លៃសេវាឬក៏អត់អីចឹងណាអូខេអញ្ចឹងខ្ញុំបានធ្វើការបញ្ចូលចំនួន30000ចូលមកកន្លែងនេះហើយបាទគឺយើងដក30000បន្តមកទៀតធ្វើការចុចពាក្យថាយល់ព្រមមកហ្នឹងហើយបន្តមកទៀតកន្លែងនេះគឺបងប្អូនគេដាក់ថាបញ្ចូលលេខកូដសម្ងាត់6ខ្ទង់នៅក្នុងកន្លែងហ្នឹងបាទអញ្ចឹងបងប្អូនដែលបានធ្វើការបង្កើតបងប្អូនកុំភ្លេចធ្វើការបញ្ចូលលេខកូដសម្ងាត់6ខ្ទង់ណាអូខេអញ្ចឹងឥឡូវនេះគឺខ្ញុំសូមធ្វើការបញ្ចូលសិនអូខេអ្នកគ្នានេះឥឡូវខ្ញុំបានធ្វើការបញ្ចូលលេខកូដសម្ងាត់6ខ្ទង់របស់ខ្ញុំចូលហើយហើយអញ្ចឹងធ្វើការចុចពាក្យថាយល់ព្រមបន្តមកទៀតគឺវាកំពុងដំណើរការវាចេញពាក្យថាសញ្ញាគ្រីសបងប្អូនចុចពាក្យថាត្រឡប់ទៅទំព័រដើមមកបងប្អូនចេញទៅក្រោយក្រៅទៀតបាទនេះអញ្ចឹង wallet របស់ខ្ញុំគឺ30500ឲ្យបានកាត់ចេញអស់30000នៅសល់500អញ្ចឹងបងប្អូនចុចអូសឡើងទៅលើមកបងប្អូនចូលពាក្យថាប្រតិបត្តិការដើម្បីខ្ញុំបង្ហាញដល់គ្នាអំពីការដករបស់ខ្ញុំនឹងគឺជោគជ័យនៅហើយយកពាក្យថាដកប្រាក់មកបាទអញ្ចឹងការដករបស់ខ្ញុំគឺកំពុងតែរងចាំកំពុងតែដំណើរការហើយកំពុងតែរងចាំបាទរងចាំនេះអញ្ចឹងបន្ទាប់ពីរងចាំហើយបងប្អូននឹងទទួលបានទឹកលុយហើយបើសិនជាអ្នកនេះធ្វើការទទួលបានជោគជ័យអូខេអញ្ចឹងឥឡូវនេះគឺខ្ញុំសូមធ្វើការ stop វីដេអូនឹងសិនចាំនៅពេលល្ងាចខ្ញុំបង្ហាញអ្នកគ្នាបញ្ចប់វីដេអូហ្នឹងជាមួយនឹងទឹកលុយ30000ផងដែរនៅក្នុងវិញរបស់ខ្ញុំអ្នកគ្នាអូខេឥឡូវខ្ញុំសូមធ្វើការ stop វីដេអូនឹងសិនបាទណាបងប្អូនអ្នកគ្នាឥឡូវគឺខ្ញុំទទួលបានទឹកលុយហើយណាបន្ទាប់ខ្ញុំបានធ្វើការស្នើសុំដកនៅព្រឹកមិញឥឡូវនេះគឺខ្ញុំបានលុយនៅក្នុងកម្មវិធីនេះណាអញ្ចឹងខ្ញុំបានធ្វើការដកព្រឹកមិញគឺបងប្អូនបានទស្សនានៅដើមវីដេអូហើយគឺខ្ញុំដកចំនួន30000គត់ណាឥឡូវគឺខ្ញុំដកបានចំនួន4000បន្ថែមទៀតហើយហ្នឹងហើយឥឡូវខ្ញុំធ្វើការចូលពាក្យថាកន្លែងពាក្យថានេះពាក្យថាប្រតិបត្តិការចុចលើពាក្យថាប្រតិបត្តិការហ្នឹងមកបាទបន្ទាប់មកគឺបងប្អូនយកពាក្យថាដកប្រាក់នេះចុចលើពាក្យថាដកប្រាក់មកបាទអញ្ចឹងបងប្អូនឃើញនៅខាងលើគេនេះនេះមើលនៅខាងលើគេណាបាទមិនមែនកាត់តទេអ្នកនេះបាទសូមបញ្ជាក់មិនមែនកាត់តទេអញ្ចឹងការដករបស់ខ្ញុំនេះគឺវាកំពុងតែអត់ជោគជ័យហើយនេះអញ្ចឹងបងប្អូនឃើញការដករបស់ខ្ញុំគឺ30000ដូចទៅនឹងអ្វីដែលខ្ញុំបានធ្វើការបង្ហាញព្រឹកមិញអញ្ចឹងបាទនៅខាងដើមវីដេអូអញ្ចឹងបាទនេះហើយដាក់ពាក្យថារួចរាល់ហើយនេះគឺជាថ្ងៃនេះថ្ងៃទី21ខែ5ហើយនេះគឺជាម៉ោងដែលខ្ញុំធ្វើការស្នើសុំដកហ្នឹងគឺម៉ោង5អូខេអញ្ចឹងការដករបស់ខ្ញុំគឺជោគជ័យហើយអ្នកនេះណាបាទជោគជ័យហើយឥឡូវខ្ញុំសូមធ្វើការទៅបង្ហាញអ្នកគ្នាបន្ថែមទៀតជាមួយនឹងប្រវត្តិប្រតិបត្តិការលម្អិតដែលខ្ញុំទទួលបាននៅក្នុងវិញបាទខ្ញុំដកទៅក្នុងវិញអញ្ចឹងវាមានវិក័យប័ត្រនៅក្នុងវិញមួយស្លឹកអញ្ចឹងណាគ្នាមួយសន្លឹកអូខេអញ្ចឹងចាំមើលដល់គ្នាខ្ញុំបង្ហាញដល់គ្នាលម្អិតតែម្ដងដើម្បីឲ្យបងប្អូនយើងកាន់តែច្បាស់បាទអញ្ចឹងទៅមើលដល់គ្នាអូខេអ្នកគ្នាឥឡូវខ្ញុំបានធ្វើការមកដល់នេះហើយគេចង់ខ្ញុំសូមធ្វើការបញ្ចប់វីដេអូហ្នឹងខ្ញុំបង្ហាញជាមួយនឹងនេះគឺជាព័ត៌មានលម្អិតអំពីការដកលុយរបស់ខ្ញុំណានេះគឺចំនួន30000ទៅតាមអ្វីដែលបានធ្វើការបង្ហាញខាងដើមអញ្ចឹងបាទខ្ញុំដកចំនួន30000ចេញពីក្នុងកម្មវិធីមហាសនាងហ្នឹងឥឡូវគឺខ្ញុំបានលុយហើយណាគឺចំនួន30000ទៅក្នុងវិញនេះហើយបងប្អូនឲ្យមើលថ្ងៃទី21ខែ5 2025ហើយវេលាដែលខ្ញុំទទួលបានលុយខ្ញុំដកនៅខ្ញុំពេលខ្ញុំធ្វើការដកគឺខ្ញុំដកនៅវេលាម៉ោង5ម៉ោង5:41នាទីហើយចំពោះម៉ោងដែលខ្ញុំទទួលបានលុយគឺម៉ោង1ម៉ោង1:23នាទី.21វិនាទីទៀតបាទនេះមើលតាមហ្នឹងណាហើយនេះគឺជាឈ្មោះអ្នកបាញ់លុយឲ្យខ្ញុំបាទគឺឈ្មោះរបស់គាត់ហ្នឹងឯងនេះឈ្មោះនេះអូខេអញ្ចឹងបងប្អូនអាចមើលបានបាទវីដេអូនេះគឺខ្ញុំសូមធ្វើការបញ្ចប់តែប៉ុណ្្នឹងហើយបើសិនជាអ្នកគ្នាអត់ជឿអ្នកគ្នាអាចចងចាំមើលនៅក្នុងវីដេអូក្រោយៗទៀតបាទឬក៏អ្នកគ្នាអាចធ្វើការសាកល្បងលេងដល់ខ្លួនឯងទៅហើយដកលុយទៅ តាំងតែបានហើយបាទបើសិនអ្នកគ្នាជឿ OK អញ្ចឹងវីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេបើសិនជាអ្នកគ្នាចង់តាមដានបន្ថែមទៀតបងប្អូនអាចធ្វើការចុចនៅលើសញ្ញាដែលមានពាក្យថាជាវឬក៏បើកសញ្ញាកណ្ដឹងទៅទាំងអស់ទៅណាដើម្បីយើងបាននៅវីដេអូថ្មីៗបន្តទៀតកុំភ្លេចធ្វើការតាមដានវីដេអូរបស់ខ្ញុំបាទនីមួយៗនេះឲ្យបានពីដើមដល់ចប់ផងដើម្បីយើងដឹងអំពីការដកលុយរបស់យើងបាទប៉ុន្តែបើសិនជាអ្នកគ្នាអត់តាមដានដល់ចប់ទេបងប្អូនមើលបានពាក់កណ្ដាលឬក៏ចូលមើលតែមួយផ្លែតបងប្អូនធ្វើការ recommend មកថាចេះថាចុះអាហ្នឹងគឺអត់កើតទេOK ចឹងវីដេអូនេះគឺខ្ញុំសូមធ្វើការបញ្ចប់តែប៉ុណ្្នឹងអរគុណច្រើនចាំជួបមកខ្ញុំក្នុងវីដេអូក្រោយទៀត bye bye.